បងប្អូនសួរខ្ញុំតាក់តងនឹងដើមគេហៅថា strawberry ណាពួកអីដែលសាបងប្អូននៅស្រុកខ្មែរគាត់ថាតើពេលណាគួរដាំដើម strawberry ដើមអីហ្នឹងនៅស្រុកខ្មែរបងប្អូនអាចដាំសឹងតថាពេលណាក៏បានដែរប៉ុន្តែការមើលថែវាខុសគ្នារវាងខាងខ្ញុំនៅអូស្ត្រាលីណាហើយនិងខាងនៅស្រុកខ្មែរហើយមួយទៀតដំណាំមួយចំនួនដែលនៅស្រុកខ្មែរគឺខ្ញុំសុំសារភាពថាខ្ញុំអត់ច្បាស់ទេបងប្អូនដោយសារការដាំដុះរបស់ខ្ញុំចាប់ផ្ដើមដំបូងបំផុតគឺនៅប្រទេសអូស្ត្រាលីហើយខ្ញុំភាគច្រើនគឺខ្ញុំដាំដំណាំតកតងនឹងអាកាសធាតុព្រោះដោយសារអាកាសធាតុនៅខ្ញុំនេះខែក្តៅគឺមហាសែនក្តៅក្តៅឡើងចង់ខ្លោចសាច់គេហៅថាក្តៅស្ងួតអញ្ចឹងបើសិនជាបងប្អូនណាដែលស្គាល់ពាក្យថាក្តៅស្ងួតយល់ពាក្យហ្នឹងហើយក្តៅស្ងួតនេះបងប្អូនគឺយើងអត់អាចអង្គុយមកធ្វើនិយាយវីដេអូអញ្ចឹងកើតទេហើយបើសិនជាថាពាក់អាវវិញត្រូវតែលាបឡេបើមិនលាបឡេទេស្បែកបងប្អូនហ្នឹងគឺចេញក្រហមហើយខ្លោចតែម្ដងពេលខ្លះយើងចេញមករបៀបអលួយដូចអលួយស្បែកអញ្ចឹងណាបងប្អូនគឺក្តៅបែបហ្នឹងឯងហើយដល់ពេលចូលខែត្រជាក់ខ្ញុំក៏ចិត្តត្រជាក់ដែរបងប្អូនពេលយប់ឡើងអញ្ចឹងអាចធ្លាក់ក្រោម0ឆ្នាំនេះធ្លាក់ក្រោមដក1ដក2តម្ដងពីរដងអីទេហើយព្រឹកមិញនេះគឺចុះមកដល់3ហើយអញ្ចឹងចុះមកដល់3តំណាំដែលខ្ញុំត្រៀមហ្មងដាំខែក្តៅហ្នឹងវាស្លោកបងប្អូនដោយសារតែខ្ញុំអត់ចាប់អារម្មណ៍ខ្ញុំភ្លេចមើលអាកាសធាតុតទៅអញ្ចឹងទៅអាកាសធាតុពេលដែលសីតុណ្ហភាពធ្លាក់ចុះពឹបធ្វើឲ្យតំណាំខ្ញុំមួយចំនួនដែលខ្ញុំត្រៀមនឹងដាំខែក្តៅហ្នឹងបែរជាស្លោកអស់លីងអញ្ចឹងមានអារម្មណ៍ថាពេលហ្នឹងគឺសោកស្ដាយប៉ុន្តែវាអត់អីបងប្អូនព្រោះអីអានេះយើងដាំតាមបែបលក្ខណៈធម្មជាតិយើងអត់មានស្អីត្រូវបាំងត្រូវអីចឹងណាអញ្ចឹងតាមដំណើរនៃការលូតលាស់របស់វាអញ្ចឹងទៅតែអ្វីដែលសំខាន់នៅក្នុងវីដេអូមួយនេះគឺបងប្អូនសួរខ្ញុំតាក់ទងនឹងរឿងដើម strawberry ឥឡូវខ្ញុំបែរកាមេរ៉ាឲ្យមើល strawberry ខ្ញុំផងខ្ញុំនឹងអធិប្បាយនៅក្នុងវីដេអូនេះផងដែរជូនបងប្អូនចា៎អញ្ចឹងបងប្អូនសួរខ្ញុំថាបើនៅស្រុកខ្មែរអត់មានអាជីដែលខ្ញុំជម្រាបជូនបងប្អូនថាគេហៅថាផ្លាត់ Enbon ហ្នឹងតើគួរធ្វើយ៉ាងណាអញ្ចឹងនៅស្រុកខ្មែរយើងគឺមានគេលក់ជីផ្សេងផ្សេងដែរខ្ញុំជឿជាក់ថាអញ្ចឹងបើសិនជាអត់មានទេអត់មានប្របាក់អីទេបងប្អូនគឺជីបំពន់ស្លឹកជីបំពន់ផ្កានិងជីសង្គ្រោះពន្លឺដែលខ្ញុំបង្ហាញបងប្អូនព្រមទាំងកាល់ស្យូមហ្នឹងត4មុខហ្នឹងលាយយកមកស្រោចដំណាំយើងទៅមកមុខមកសុភីបាយហ្នឹងស្រោចដំណាំយើងឬក៏ដើម strawberry ទៅគឺអូខេហើយប៉ុន្តែខ្ញុំបញ្ជាក់ឡើងនេះបន្តិចព្រោះដោយសារដាក់ជីអាជីសង្គ្រោះពន្លឺហ្នឹងបើបងប្អូនប្រើត្រូវប្រើឲ្យតាមកំណត់របស់គេព្រោះអីកាលណាតែបងប្អូនប្រើច្រើនពេក strawberry យើងហ្នឹងក៏វាខូចយើងវិញដែរអញ្ចឹងមកសុភីបាយទាំងអស់ទឹក10លីត្រយកមកស្រោចវាអញ្ចឹងទៅសម្រាប់ដើម strawberry ណាបងប្អូនហើយមួយទៀតបងប្អូនថាstrawberry បងប្អូនឃើញចេញតែស្លឹកអត់មានដែរឃើញចេញផ្កាចេញអីទេហ្នឹងហើយបងប្អូនជួនកាបងប្អូនទុកឲ្យគេហៅថាមានគេហៅថាដើម sucker មានន័យថាចេះនៅពេលដែលវាចាប់ផ្ដើមដុះល្អអញ្ចឹងគឺវាចាប់ផ្ដើមបញ្ចេញកូនវាតាមជើងតាមអីអញ្ចឹងកាលណាវាបញ្ចេញកូនណាបងប្អូនអញ្ចឹងបើបងប្អូនចង់ឲ្យបានដើមច្រើនគឺបងប្អូនទុកកូនតែបើសិនជាបងប្អូនមិនចង់បានដើមច្រើនទេចង់បានតែមានផ្លែយកមកញ៉ាំយកមកអីគឺត្រូវតបេះកូននឹងចេញហើយហើយខ្ញុំនឹងចង់បង្ហាញបងប្អូនថាកូននឹងវាបែបណាពេលបងប្អូនដាំអញ្ចឹងណានេះដាំអញ្ចឹងទៅធម្មតាវាចេញមែកមកកាលណាវាចេញមែកមកអញ្ចឹងទៅវាចេញតងមកអញ្ចឹងណាហើយនេះដល់ហើយទៅវាដុះអញ្ចឹងនេះតងនេះតងហ្នឹងគឺជាដើមកូនរបស់វាដែលវាចេញបែកចេញពីម្ដាយរបស់វាមកគឺវាដុះដើរដុះទៅពីបងប្អូនអញ្ចឹងមានន័យថាដើម strawberry នេះបើសិនជាបងប្អូនដាំនៅផ្ទាល់ដីអញ្ចឹងណាគឺដើរដុះខ្ទេចតែម្ដងដុះពេញហ្នឹង
អញ្ចឹងហើយបានខ្ញុំនិយាយថាបងប្អូនត្រូវប្រយ័ត្នបន្តិចបើសិនជាចង់បានផ្លែត្រូវតបេះអាកូនវាដែលកូនវាចាប់ដើមចេញពីម៉ែម៉ែនឹងមកបងប្អូនដឹងធម្មតាពេលដែលវាចាប់ដើមចេញមកប៉ុបវាចេញមកត្រួយផ្សេងចេញមកត្រួយផ្សេងហ្នឹងគឺឃើញដឹងថាហ្នឹងជាកូនអញ្ចឹងបងប្អូនអត់ចង់បានអឺកូនច្រើនទេត្រូវបេះកូននឹងចេញដើម្បីឲ្យដើមម្ដាយហ្នឹងបញ្ចេញផ្លែបញ្ចេញផ្កាអីដល់អញ្ចឹងទេអត់បានញ៉ាំទេហើយម្យ៉ាងវិញទៀតបងប្អូនត្រូវដឹងថាពេលដែលវាចាប់ដើមចេញជ្រួញជ្រួញបែបនេះគឺវាខ្វះជាតិកាល់ស្យូមហីអញ្ចឹងបងប្អូនត្រូវដាក់កាល់ស្យូមផងហើយអានេះបើសិនជាបងប្អូននៅស្រុកខ្មែរក្តៅខ្លាំងពេកបងប្អូនត្រូវឲ្យវាត្រូវពលឺថ្ងៃទៅពេលផឹកមកពេលល្ងាចឡើងអីហ្នឹងកុំសឹកឲ្យត្រូវខ្លាំងពេកព្រោះជួនកាលវាធ្វើឲ្យនេះអាតំណាំយើងនោះវាខូចខាតទៅវិញហើយម្យ៉ាងវិញទៀតការមើលថែបងប្អូនត្រូវដឹងថាដើមស្ទ្រូប៊េរីនេះហ่าបើសិនជាបងប្អូនឃើញមានស្លឹកលឿងលឿងនៅពីខាងក្រោមហើយបងប្អូនត្រូវបេះស្លឹកនឹងចេញព្រោះកាលណាបងប្អូនអត់បេះស្លឹកនឹងចឹងចេះនៅពេលដែលស្លឹកនឹងវាមានបាក់តេរីវាឆ្លងគ្នាតែម្ដងអញ្ចឹងអាហ្នឹងដូចស្លឹកបែបនេះអីនេះបងប្អូនត្រូវតែបេះចេញហើយបេះចេញពីដើមនឹងមកឬក៏កាត់ចេញពីដើមមកហើយមិនបាច់ដាក់ចូលក្នុងជីកំប៉ុស្តយើងទេណាបងប្អូនដាក់វានៅក្នុងធុងសម្រាមទៅព្រោះដោយសារពេលខ្លះអាដាស្លឹកអញ្ចឹងវាមានមេរោគហ៎អញ្ចឹងយើងអត់ដាក់វាចូលទេចាហ្នឹងហើយហើយនិយាយទៅស្ទ្រូប៊េរីរបស់ខ្ញុំការមើលថែរបស់ខ្ញុំគឺមានតែប៉ុណ្្នឹងឯងហើយវីដេអូនេះខ្ញុំសូមអធិស្ឋានដោយសារអ្នកចិត្តខាងខ្ញុំគាត់កាត់ស្មៅហើយខ្ញុំមកអង្គុយថតផ្ទាល់តែម្ដងអញ្ចឹងខ្ញុំមានតែប៉ុណ្្នឹងឯងអរគុណច្រើនបងប្អូនមានសំណួរអីបងប្អូនសួរនៅពីខាងក្រោមឬក៏អាចឆាតមកខ្ញុំបានចាអរគុណជំរាបលា